រតតអាណត្តិលោកអើយស្ថានភាពរបស់ប្អូនស្រីដាច់ពវៀនប្តីប្រាប់ថាកាន់តែដណ្ដាបហើយបន្តពីឈប់ស្កាត់មួយរយៈនៅលើមណ្ដាយផ្សព្វផ្សាយព័ត៌មានពាក់ព័ន្ធទៅនឹងស្ត្រីដាច់ពវៀនដែលសារតែប៉ែតឈ្មោះកាប់ច្រឡំទាំងសក់នោះពេលនេះបរັດជាប្តីរបស់ស្ត្រីរងគ្រោះបានបញ្ជាក់ហាក់អស់សង្ឃឹមបន្តពីបានធ្វើទទួលពីមន្ទីរពេទ្យនៅទីក្រុងបាងកកប្រទេសថៃ មកបន្តជាបាលនៅមន្ទីរពេទ្យកាលម៉ែតរាជធានីភ្នំពេញដើម្បីរងចាំការវះកាត់តបរเวณនោះភរិយារបស់លោកមានសភាពកាន់តែដណ្ដប់ទៅធ្វើឲ្យលោកនិងក្រុមគ្រួសារមានការព្រួយបារម្ភជាខ្លាំងលោកពេញវឿនជាប្តីរបស់ស្រ្តីរងគ្រោះឈ្មោះសៀងស្រីអូនបានបញ្ជាក់ប្រាប់សារព័ត៌មានកកធំនៅថ្ងៃទី10ខែមីនាឆ្នាំ2023ថាស្ថានភាពភរិយារបស់លោក ពីមួយថ្ងៃទៅមួយថ្ងៃកាន់តែដ vnd ាប់ទៅដ vnd ាប់ទៅគំថាឡើយដើបានដោយការនៅមន្តីពេដ្ឋ័យនិងពេលមកមន្តីពេដ្ឋកាលម៉ែតភ្លៀងៗសូម្បីតែងើបអង្គុយក៏មិនអាចបានផងនិងដេកជាប់នៅក្នុងក្រែររហូតហើយត្រូវក្រុមគ្រូពេទ្យរុញ ចូលបន្ទប់សង្គ្រោះបន្តអស់ជាច្រើនថ្ងៃមកហើយគណៈដែរនៅតូយូដែលតរជាប់ពីគ្រូនោះមានហោឈៀមរហូតហើយធ្វើឲ្យខ្វះឈៀមដើម្បីបង្កើនក្របឈៀមក្របក្រហមឡើងវិញដូច្នេះហើយទើបពេលនេះរឿងថវិកាមិនសូវជាចោតជាបញ្ហាប៉ុន្មានទេព្រោះនៅមន្ទីរពេទ្យ អាចអស់ថ្លៃព្យាបាលអស់តែថ្លៃហូបចောက်ខ្លួនឯងបន្តិចបន្តួចនិងបានសប្បរសជនជួយខ្លះខ្លះក៏លោកមកដែរប៉ុន្តែអ្វីដែលសំខាន់ចាំបាច់បំផុតនោះគឺត្រូវរកសប្បរសជនណាបរិច្ចាគឈាមពិសេសពេលនេះភរិយាលោកត្រូវការឈាម៤ផ្លោកបន្តទៀតលោកវុនបានបន្តថាបាទពេលនេះភរិយារបស់ខ្ញុំសម្រាកនៅមន្ទីរពេទ្យដដែលតែឥឡូវស្ថានភាពគាត់ គន្ធ្ងអញ្ចឹងលោកគ្រូប៉ែតបញ្ជួនមកបន្ទប់សង្គ្រុំបន្តអក្សរធុនធ្ងរបស់គាត់នឹងគឺពីមុនមកពីថៃវិញនឹងគាត់ស្រួលដាក់បានអីបានហាត់ប្រាណអីបានដល់ពេលឥឡូវវាវិវត្តមកធុនធ្ងគាត់ដាក់អត់បានសម្ប័យតែငើបក្ងើបមិនបានដែរឥឡូវសម្រាប់ជាប់ហើយមានជាមហោតាមគុលតយូក្នុង proveen គាត់នឹងជាប្រចាំតែម្ដង អញ្ចឹងហើយគ្រូពេទ្យត្រូវការដាក់ឈាមដើម្បីបង្កើនក្របឈាមក្រហមឲ្យមានឡើងវិញគាត់ដណ្ដោតណាស់ពេលនេះទើបតែប្រហែលថ្ងៃចុងក្រោយនេះ4ទៅ5ថ្ងៃចុងក្រោយនឹងដែលគាត់ធូរទៅគាត់នៅនិយាយបានធម្មតាទាំងអស់ស្មារតីរបស់គាត់អាចមានបាត់បង់តណាទេ គ្រាន់តែគាត់ឈឺក្នុងពោះខ្លាំងហើយឈឺក្បាលវិលមុខរហတ်រហាយហើយមានអារម្មណ៍នឹកកូននៅផ្ទះពីមុនបានកូនមឹកលេងដល់ឥឡូវគាត់ចូលសង្គ្រោះមិនតាន់ក្នុងបន្ទប់សង្គ្រោះមិនតាន់ពេទអាចឲ្យយកក្មេងចូលទីគឺចូលបានតែខ្ញុំជាប្ដីប៉ុន្តែទៅដល់ក្នុងនឹងលោកគ្រូពេទហាមថតរូបលោកវឿនបានបន្តទៀតថាខ្ញុំក៏នៅតែអរគុណគ្រូពេទដែលគាត់ថា គាត់ព្យាយាមជួយឲ្យអស់ផលិតភាពហើយតែវាអត់ប្រសើរជាងនឹងគឺបានតែប៉ុណ្ណឹងដោយសារបញ្ហាប្រឈមចំពោះមកគឺទឹកប្រមាត់នឹងហូរកាត់ក្នុងពោះយូរយូរទៅវាធ្វើឲ្យប៉ះពណ៌ដល់ខួរឆ្អឹងខ្នងហើយឈាមនឹងហូរចេញនៅពីលគាត់ក្អកម្ដងម្ដងនិងពីលគាត់រកឲ្យគាត់អត់បានហូបអីអញ្ចឹងទៅមួយអាទិត្យត្រូវដាក់ដោយសារតែយើង អត់បានហូបอาហាតាម៉ាត់អញ្ចឹងសរិរៀងផលិតក្រត់ឈាមក្រហមនឹងអត់មានធ្វើឲ្យក្រត់ឈាមក្រហមនឹងវាចុះខ ساوي ទៅចាំបាច់មួយអាទិត្យឬកន្លះខែត្រូវដាក់ឈាមពីរ plaug ឲ្យបើគិតទៅតាំងពីមកថៃមកដល់មន្ទីរពេទ្យកាលម៉ែត្រវិញនេះគាត់ដាក់ឈាម5ដងហើយស្របទៅអស់10ក្បាល plaug ហើយ លោកពេញវឿនបានបន្តទៀតថានាយីពីអារម្មណ៍របស់ខ្ញុំជាបែបនេះនៅពេលនេះពិបាកប្រាប់ណាស់គ្រាន់តែចង់បញ្ជាក់ថាដោយបានដឹងហើយពីមុនមកក៏ធ្លាប់តែនៅប្រសារនាយីលេងជាមួយយើងជាច្រើនយើងចេះតែសបាយហើយនៅពេលដែលគាត់ធ្លាក់ខ្លួនមកដល់ស្ថានភាពដណ្ដាបអញ្ចឹងក្តីសង្ឃឹមយើងដូចជាមានតិចណាស់ហើយពេលដែលគ្រូពេទ្យបញ្ជាក់ប្រាប់ថាពួកគាត់ព្យាយាមអស់លទ្ធភាពដោយពួកគាត់អត់អាចជួយអីបានលើសនឹងទេអារម្មណ៍ខ្ញុំក៏ធ្លាក់ចុះតាមនឹង ជីវិ세ព្រួយបារម្ភខ្លាំងណាស់ពេលគ្រូប៉ែតប្រាប់បន្ថែមទីថាពេលគាត់ហូបអីអត់បានអញ្ចឹងយូរយូរទៅនឹងវិវត្តទៅជាធ្ងន់ធ្ងរដែលពិបាកនឹងសាច់ស្រងបានបញ្ហាប្រឈមរបស់ឡូវនឹងគឺត្រូវការឈាមដើម្បីបន្តបញ្ចោលឲ្យគាត់មានជីវិតគឺដល់ពេលគ្រូប៉ែតដាក់ឈាមឲ្យអញ្ចឹងទៅគាត់ត្រូវការឲ្យយើងផ្ដោតឈាមសងវិញហើយឥឡូវខ្វះឈាមឲ្យគាត់ដោយទើបតែសងបានខ្លះនៅខ្វះខ្លះ ដោយនេះខ្ញុំត្រូវការសប្រជុំត្រូវការបរិច្ចាគជៀមដល់ភារកិច្ចខ្ញុំហើយខ្ញុំនៅតែអរគុណដល់សម្តេចពុកសម្តេចមីងនិងឯកឧត្តមហោណាំហុងដែលបានចែកចិត្តទុកដាក់ជួយឧបត្ថម្ភដល់ក្រុមគ្រូសាស្ត្រខ្ញុំតាំងពីព្យាបាល នៅមន្ទីរពេទ្យប្រតិໄថនិងនៅមន្ទីរពេទ្យកាលម៉ែតនេះគូបញ្ជាក់ថានារីរងគ្រោះដាច់ពវៀនដោយសារប៉ែតឆ្មប់នៅ clinic តាមអង្គរងកាត់ច្រឡំថាចិត្តសោកកាពីដើមខែវិច្ឆិកាឆ្នាំ2022កាលនោះនេះមានឈ្មោះថាសៀងស្រីអូនអាយុ23ឆ្នាំមានស្រុកកំណើតនៅភូមិពឹងតឹក ខុមស្រ ாய் ចែងស្រុកជុំគិរីខេត្តកំពតមុនពេលរងគ្រោះនាងនឹងប្តីជួបផ្ទះរស់នៅនិងធ្វើការរោងចក្រនៅខុមអន្លុងរមៀតស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលចំពោះអតបតព័រមីនីដែរសូមមជ្ឈត្តតបដាសូមអរគុណសូមគោរពលា